ពំមិនមែនជាផ្លែឈើដ៏អស្ចារ្យនិងមានតម្លៃខ្ពស់ទៀតទេនៅក្នុងសង្គមខ្មែរនាពេលបច្ចុប្បន្ននេះគឺជាផ្លែឈើដ៏សាមញ្ញរហូតដល់លែងសូវមានអ្នកនឹកនាចង់ទទួលទានផងប៉ុន្តែផ្លែប៉ោមមានផ្ទុកនូវគុណប្រយោជន៍ដ៏ច្រើនអានៃសម្រាប់សុខភាពផ្លែប៉ោមសម្បូរទៅដោយសារធាតុសរសៃហ្វីបនិងសារធាតុអង់ទីអុកស៊ីដង់តែខ្សត់ជាតិកាឡូរី ផ្លែឈើនេះមានសកម្មភាពកាត់បន្ថយអក្ខរៈឃ្លានហើយផ្លែប៉ោមមានអំណាចនិងមហិទ្ធិឫទ្ធិទប់ស្កាត់ការស្រេកទឹកពីព្រោះ80%នៃផ្លែប៉ោមគឺជាសារធាតុទឹកនេះមិនរាប់អំពីសារធាតុវីតាមីនដ៏សម្បូរបែបដែលមានកប់ជាពិសេសនៅក្នុងសម្បកផ្លែប៉ោមផងព្រមទាំងសារធាតុរ៉ែមួយចំនួនទៀតដូចជាប៉ូតាស្យូមម៉ាញ៉េស្យូមឬក៏ហ្វូស្វ័រលក្ខណៈ ផ្លែប៉ោមអាចជួយបញ្ចុះការស្រូបជាតិកូឡេស្តេរ៉ុលនិងលីពីតនៅក្នុងពោះវៀនមានរូបល្អគួរឲ្យចង់ញ៉ាំងាយទុកងាយដាក់ងាយយកតាមខ្លួនមិនងាយច្រេញមិនងាយជូរចត់និងអាចទទួលទានបាននៅគ្រប់ទីកន្លែងគ្រប់ពេលវេលាផ្លែប៉ោមត្រូវបានគេទទួលស្គាល់ថាជាផ្លែឈើដែលអាចជួយរួមជួយកាត់បន្ថយគ្រោះថ្នាក់កើតជំងឺមហារីកគ្រោះកើតជំងឺសរសៃឈាមបេះដូងនិងជំងឺហឺត អ្នកវិទ្យាសាស្ត្ររកឃើញនិងពន្យល់យ៉ាងដូចមេដឹកខ្លះចំពោះផលល្អនៃផ្លែប៉ោមនេះគុណប្រយោជន៍នៃផ្លែប៉ោមចំពោះសុខភាពមានជាអាចគឺការកាត់បន្ថយគ្រោះកើតជំងឺសរសៃឈាមបេះដូងអំណាចផ្នែកអង់ទីអុកស៊ីដង់របស់ផ្លែប៉ោមអាចចូលរួមកាត់បន្ថយគ្រោះកើតជំងឺសរសៃឈាមបេះដូងពីព្រោះអំណាចអុកស៊ីដង់នេះជួយទៅកាត់បន្ថយនិងការពារជាតិខ្លាញ់លីពីត ដែលមាននៅក្នុងចរន្តឈាមនិងជួយកាត់បន្ថយអត្រាជាតិកូឡេស្តេរ៉ុលខ្លាញ់នៅក្នុងឈាមផងបើតាមការសិក្សាថ្មីចុងក្រោយបង្ហាញថាបរិភោគផ្លែប៉ោមជាផ្លែឈើស្រស់អាចកាត់បន្ថយគ្រោះថ្នាក់ដែលបង្កឡើងដោយសញ្ញារោគស្ទះសរសៃឈាមអាក់ទែកូរ៉ូណាសាន់ដ្រូមកូរ៉ូណាអេគីរបស់មនុស្សប្រុសសញ្ញារោគដែលមានជាអាចគឺការចុះទ្រូងការស្លោកសាច់ដុំបេះដូង ធាតុដើមធម្មជាតិនៃផ្លែប៉ោមមានឥទ្ធិពលល្អខ្លាំងណាស់សម្រាប់បញ្ចុះខ្លាញ់នៅក្នុងឈាមជាពិសេសខ្លាញ់កូឡេស្តេរ៉ុលអាក្រក់បើតាមការពិសោធន៍លើសត្វកណ្ដុរសារធាតុដើមនៃជាតិផ្លែឈើប៉ោមនេះអាចកម្ចាត់ជាតិកូឡេស្តេរ៉ុលក្នុងប្រមាណច្រើនដោយបញ្ចេញតាមលាមកហើយបើចំពោះការសិក្សាលើមនុស្សវិញបានបង្ហាញថាការទទួលទានផ្លែប៉ោមស្រស់ ដែលមានផ្ទុកពេញទៅដោយសារធាតុនិងរសជាតិធម្មជាតិដើមលាជាមួយនឹងបន្លែផ្លែឈើដទៃទៀតដែលមានសារធាតុសរសៃដែរនោះអាចទៅបញ្ចុះកូឡេស្តេរ៉ុលអាក្រក់បានយ៉ាងពិសេសតែម្ដងទឹកផ្លែប៉ោមដែលគៀបច្របាច់ចេញពីផ្លែស្រស់ៗមានឥទ្ធិពលគ្រប់ប្រសើរយ៉ាងខ្លាំងទៅលើពពួកខ្លាញ់និងលើពពួកមេរោគបង្កការរលាកនិងការរាលដាលចុះចំពោះជំងឺហឺតវិញតើគេពន្យល់យ៉ាងដូចម្ដេចអ្នកមានជំងឺនេះគួរតែបរិភោគផ្លែប៉ោមជាប្រច
Nút một nghiệp lời đoàn hợm, hai tàng lại để bằng cô làng đau cho người hết. Prom tàng ca rô liệt lời đoàn hợm, nâng bán tự tùa ách tì bố lô ca bìa vì xa ra thiết, khám in bì rô bọc lại bòm. Xa ra thiết polyphenol, nâng flavonoid rô bọc lại bòm, nâng tơ bằng cách xa mặt tập hiệp này anti-oxidon rô bọc xa rê riêng dưỡng, đòi tơ bằng cho phiếp riêng đá ca rô liệt rô bọc nẹ miên bất tốc cho người hết. Các sạc xa mùi đã thua lá nơi lời cổ mà miên ai dụ bì pram tự đọc chân nắm, chùm nôn chiêng bì bón bà mùi rời nhạc bàm bà đọc sẽ kể sân ở thàn thá. Cả bò rì phục tức phái bóng phà lật làng đoài gòm hấp phái bóng xót, mình mẹ chỉ cả kiếp dục tức xót mùi rời phía rời tí. Có ai thua ai khám khám chàng ọc nụ, mình sợi chụp ạ cả rạc, đọc đồng hàm trên chỗ lưu đôi kỳ hùi. Số mình chạy thả xâm lên đồng hàm đôi kỳ hùi này, cứ chia sẻ nhà rụt mùi đã nôm ai cụ bé gòm nọt xoay rụt cho người hơn. มายาวิเทศบ้าจุ๊บปุ๊บสตรีเมียนกว่าปีศาจพลายปอมเชี่ยประจำขนมเปรย์ตุ่มงุนติรุกการหมกหนึ่งเมียนครุกการชุงเฮิร์ตเตจเชียงโกนได้เนี่ยมันบริโภคพลายปอมซะแต่ตรงหนึ่งจุ๊บมหาริวิ่งการศึกษาจิจรันมาบางหันท่าการบริโภคพลายปอมเชี่ยประจำอาจกัดบรรทอยครุกการชุงเฮิร์ตมหาริจีพิเศษชุงเฮิร์ตมหาริสวดมหาริปูเวียนตัวการศึกษา
tạm bài in vitro, lưu cá bằng đọc cao xì cá, bán mình chạy thả cá tự tư tiết tất phái báo, rưu có phái báo mùi phái, rưu có tràn chương mùi phái khăn nông mùi ngay chưa bà chấm. Nước bà sư tập hiếp này cá bìa, bằng chân ất tí bố bà chăng nâng chung ngư mà hà rích, bù viên thống, bù viên tòa, mà hà rích sợt đón, nâng suốt, nâng lấy chênh làng. Xa rà thiệt polyphenol, nâng lọc bài xinh tiết nâng khăn nông phái báo nâng tất phái báo, tùm nông chiếm nhất ra mặt tập hiệp anti-oxidant nâng ai cắt bắn thói cả rịa rịa đạt nơi cao xe cả mà hạ rịa bàn. ផ្លែប៉ោមមានគុណភាពច្រើនណាស់តើផ្លែឈើនេះមានផ្ទុកសារធាតុអ្វីខ្លះផ្លែប៉ោមដូចខ្ញុំបានរៀបរាប់អំឡែងមិញមានផ្ទុកសារធាតុអង់ទីអុកស៊ីដង់ច្រើនប្រភេទណាស់ដែលអ្នកស្រាវជ្រាវបានទទួលស្គាល់ថាមានតួនាទីការពារប្រឆាំងនឹងប្រតិកម្មរបស់ ADN ในขนมปลายปอมเกี่ยวกับสังเกตเคยมีสารเทศเมตาบอลิกทั่วไม่ชิดระบบโรคจิตแต่มาดองโดยเจียแกซิตินโปรซียานิดินกาเตชินหรือเอปิกาเตชินพร้อมแต่งระบายอาซิดมุ่ยจำนวนเตี้ยอุติฮอร์อาซิดคลอโรฟินิกปริมาณในเทศกรรมพร้อมแต่งปริมาณในวิตามินหนึ่งรายในขนมปลายปอมปลายปลูกแต่ตามปุ๋ยเดิมกาเบ้ใจจะหรือก็แต่ตามระเบียบดำดอดักจีหรือก็ดักน้ำ ជាសរុបបរិភោគផ្លែប៉ោមគឺដូចជាមានកូនសោនៅនឹងដៃសម្រាប់ចាក់បើកទុយោឲ្យឈាមមានចរន្តហូរកាត់សរីរាងកាយបានដោយស្រួលផ្លែប៉ោមមានផ្ទុកសារធាតុប៉ូលីហ្វេណុលដែលមានអំណាចអង់ទីអុកស៊ីដង់ដល់ខ្លាំងខ្លានិងអំណាចប្រឆាំងនឹងកោសិកាមហារីកអំណាចអង់ទីអុកស៊ីដង់របស់ផ្លែប៉ោមតែ 100 ក្រាមឬក៏ស្មើនឹងការបរិភោគផ្លែក្រូចដល់ទៅ20ផ្លែសារធាតុប៉ូលីហ្វេណុលមានច្រើនបំផុតនៅជាប់នឹងសម្បកផ្លែប៉ោមក៏មានញាត់ពេញទៅដោយម៉ូលេគុលផ្សេងទៀតដូចជាប្រូស៊ីយ៉ានីឌីនកាសេទីនអាស៊ីតក្លេរ៉ូហ្វេនិកកាតេស៊ីនដែលធ្វើឲ្យអត្រាជាតិស្ករនិងខ្លាញ់ក្នុងឈាមធ្លាក់ចុះនិងការពារបានគ្រោះកាចជំងឺសរសៃឈាមបេះដូង ការសិក្សាទៅបានបញ្ជាក់ទៀតថាការទទួលទានផ្លែប៉ោមជារៀងរាល់ថ្ងៃអាចកាត់បន្ថយគ្រោះដាច់សរសៃឈាមនៅក្នុងខួរក្បាលគឺជាផ្លែឈើដ៏តូចមួយសម្បូរទៅដោយជាតិអាស៊ីតអេឡាស៊ីកនិងដេលហ្វីនីឌីនម៉ូលេគុលពីរដែលអាចទៅកម្ចាត់ដុំពើកដុំមហារីកដោយទៅបង្អាក់មិនឲ្យប្រព័ន្ធឈាមនៅក្បែរគ្នាអាចពូនផ្ដុំខ្លាចជាដុំបាន ដូច្នេះសូមកុំរញរានឹងបរិភោគផ្លែឈើប្រភេទផ្លែប៉ោមនេះអីមួយផ្លែតូចមួយឬក៏មួយចំហៀងគ្រប់គ្រាន់នឹងឆ្លើយតបបានទៅនឹងអនុសាសន៍របស់កម្មវិធីជាតិផ្នែកសុខភាពចំណីអាហារដែលណែនាំឲ្យបណ្ដាជនគ្រប់រូបទទួលទានអនឡាញនិងផ្លែឈើយ៉ាងហោចណាស់ 6ក្នុងមួយថ្ងៃក្នុងកម្រិត1មុខ1មុខ80ក្រាមធ្វើបើផ្លែប៉ោមដែលមានដាក់លក់ពេញមួយឆ្នាំទល់នឹងមួយឆ្នាំក៏ប៉ុន្តែតាមការពិតទៅ ផ្លែនេះមានរសជាតិឆ្ងាញ់ខ្លាំងនៅរវាងខែកញ្ញាតុលាឬក៏វិច្ឆិកាជ្រើសរើសការបរិភោគផ្លែស្រស់ទាំងសម្បកបើអាចជៀសជាងការទិញទឹកផ្លែឈើដែលជាទូទៅផលិតឡើងដោយការប្រើល្បាយទឹកកំហាប់ផ្លែឈើតែប៉ុណ្ណោះទឹកផ្លែឈើឬទឹកកំប៉ុងឬក៏ទឹកជ្រក់ដបមានប្រសិទ្ធភាពផ្នែកអង់ទីអុកស៊ីដង់ត្រឹមតែ3%ប៉ុណ្ណោះបើប្រៀបទៅនឹងផ្លែឈើស្រស់ ក៏ប៉ុន្តែសូមចងចាំថាផ្លែប៉ោមក៏មានផ្ទុកសារធាតុហ្វ្រុកតូសនិងសូបីតុលស្ករពីរប្រភេទដែលអាចធ្វើឲ្យមានបញ្ហាដល់មនុស្សខ្លះដែលមិនធន់នឹងសារធាតុស្ករពីរមុខនេះផលរំខាននោះមានជាអាចគឺការហើមពោះឈឺពោះទល់ខ្យល់ឬក៏រាករូសជាដើមឡើយ